្មានលក្ខខណ្ឌអ្វីអាចបញ្ជាផ្លូវចិត្តក៏គ្មានអ្វីអាចលះបង់ការពិតការពិតគឺយើងស្រឡាញ់ស្រឡាញ់មិនអាចរកខ្វះគ្នាមិនជាប្របងកុហកបងយកឲ្យផលបញ្ចប់វេលាបងមិនភ្លេចអូនសំបីមួយគ្រាហេតុអ្វីបានជាប្រាប់ថាត្រូវចប់គេល្អជាងអូនតើមនុស្សដែលបងត្រូវក៏គេនោះជាអ្នកណាប្រាប់ផលបងមិនដឹងតើនឹងថាពេលនឹងបងកំពុងកុហកបែដងខ្លួនឯងហើយខ្លីមនុស្សអ្នកដែលបងត្រូវក៏សន្យាចាំជួបបងរាល់ថ្ងៃជួបមកតាមពីអ្នកផ្សេងស្ដាប់សំឡេងបែដងខ្លីហើយដើម្បីបងជាញាប់ហាមបែដងទាំងនោះជាត្រូវจึงก็มันเป็นสักสนาธรรมดาหากด้วยบรรจบตามบองตรีกาบ่อุ่นบ้านดึงจะบาทาบองเนื้อสร้อยอ้อนคลางตามนูได้บองตรีกาមនុស្សជាអ្នកណាប្រផងមកមិនដឹងតើនឹងថាពេលនឹងបងកំពុងកុហកបែដងខ្លួនឯងហើយខ្លីមនុស្សអ្នកដែលបងត្រូវក៏សន្យាចាំជួបបងរាល់ថ្ងៃជួបមកតាមពីអ្នកផ្សេងស្ដាប់សំឡេងបែដងខ្លីហើយដើម្បីបងជាញាប់ហាមបែ